lúc nhẹ để cao chăm chơi lệ sầm náng được nông khai mẹ cà rá chăm pi pon một phay của mũi nít bom ôn cầm bắn lệ bom bầy rồi đọc mũi chậm này po sầm náng cứ bom ôn pra po cờ hòm bà chẳng nhẹ để cao chăm chơi riết xâyประจำ khai mẹ cà rá chăm pi pon một phay của mũi lệ sầm náng cầm bắn lệ bom bầy rồi đọc mũi chậm này po sầm náng cứ dương phở po cờ hòm nhẹ để cao chăm chơi riết xâyในក្នុងឆ្នាំ 2026 ខ្ញុំសូមចែកម្លែកបន្តិចគឺរាសីរបស់យើងក៏ឆុងដែរនៅក្នុងឆ្នាំ 2026 ប៉ុន្តែមិនថ្មីទេទោះបីជាយើងឆុងក៏ដោយប៉ុន្តែយើងឆុងហេងយើងអាចមានឱកាសនៅក្នុងការកែប្រែពីឆុងហ្នឹងឲ្យមកហេងមកវិញយើងស្ដាប់មួយម៉ាត់ទៅចុំយ៉ាអញឆាំឆ្លើអញឆុងនៅក្នុងឆ្នាំ 2026 ឆុងក៏ឆុងទៅប៉ុន្តែអត់មានបញ្ហាអីទេនៅក្នុងឆ្នាំ 2026 នេះឆ្នាំឆ្លើឆុងប៉ុន្តែលោកយើងត្រូវកាត់ឆុងចេញឲ្យហេងអញ្ចឹងបើយើងបានកាត់ឆុងចេញទៅគឺយើងលែងឆុងគឺយើងហេងមកវិញហើយអញ្ចឹងអ្នកដែលកើតឆ្នាំឆ្លើគឺចាំបាច់ត្រូវកាត់ឆុងចេញហើយការកាត់ឆុងគឺគេមិនចេះតែកាត់ទេគឺគេមានក្បួនគេមានຂະຫນាតរបស់គេយ៉ាងត្រឹមត្រូវនៅក្នុងការកាត់ឆុងអញ្ចឹងបងប្អូនកូនក្មួយគឺយើងមានរបៀបនៅក្នុងការកាត់ឆុងអញ្ចឹងបងប្អូនអ្នកដែលនៅភ្នំពេញអាចអញ្ជើញមកកាត់ឆុងដោយផ្ទាល់ជាមួយលោកគ្រូមហាជុំបានចំណែកអ្នកនៅតាមខេត្តលោកអ្នកក៏អញ្ជើញមកទៅហើយបងមិនបានអញ្ជើញមកទេអាចតែអ្នកតំណងជាវប្រដាប់កាត់ឆុងនេះពីលោកគ្រូមហាជុំយកទៅកាត់ឆុងដោយខ្លួនឯងបានអ្នកដែលនៅក្រៅប្រទេសក៏អាចកាត់ឆុងបានជាមួយនឹងលោកគ្រូមហាជុំបានផងដែរលោកអ្នកអាចតាក់ទងមកเพจរបស់លោកគ្រូនឹងប្រាប់អំពីរបៀបនៅក្នុងការកាត់ឆុងអញ្ចឹងយើងកាត់តែឆុងចេញទៅគឺយើងហេងគឺយើងនឹងល្អគឺយើងនឹងជោគជ័យរីកចម្រើនត្រឡប់មកវិញហើយសម្រាប់លោកអ្នកដែលកើតនៅឆ្នាំឆ្លូវអញ្ចឹងអ្នកដែលកើតឆ្នាំឆ្លូវរាសីសម្រាប់ខែមករាឆ្នាំ 2025 លេខ2026លេខសំណាងលេខ811ចំណែកពណ៌សំណាងយើងប្រើពណ៌ក្រហមអញ្ចឹងលោកអ្នកខមមិនលេខ811ពណ៌សំណាងពណ៌ក្រហមណាបងប្អូនណាបាទអ្នកដែលកើតឆ្នាំឆ្លូវដើមខែអាចបាត់បង់មនុស្សជាទីស្រឡាញ់បាទអាចបាត់បង់អ្នកជាទីស្រឡាញ់បាទដូចខ្ញុំតែងតែបានជំរាបជូនលោកអ្នកអញ្ចឹងរាល់អ្វីដែលខ្ញុំទូទាយគឺខ្ញុំតែងតែប្រាថ្នាឲ្យខ្ញុំទាយទៅត្រូវកូនចៅយកទៅត្រូវប៉ុន្តែរឿងចំណុចមួយដែលខ្ញុំមានការភ័យព្រួយជាទីបំផុតហើយខ្ញុំមិនចង់លើកយកមកនិយាយនេះគឺការបាត់បង់សមាជិកនៅក្នុងផ្ទះការបាត់បង់ក្រុមគ្រួសារឬមួយសាច់ញាតិអញ្ចឹងអ្នកដែលកើតឆ្នាំឆ្លូវខ្ញុំសូមអភ័យទោសទុកជាមុនហើយកុំឲ្យរឿងទាំងអស់នេះកើតឡើងអញ្ចឹងអ្នកដែលកើតឆ្នាំឆ្លូវដើមខែ1លោកអ្នកអាចនឹងបាត់បង់សាច់ញាតិសាច់ឆ្ងាយឬមួយអ្នកដែលជាទីស្រឡាញ់អញ្ចឹងសូមកុំឲ្យរឿងនឹងคล้ายទៅជាការពិតទៅចោះបាទអត់ឲ្យរឿងនឹងคล้ายទៅជាការពិតទេហើយប៉ុន្តែបើកើតហើយក៏កើតទៅមិនដឹងធ្វើម៉េចទេអានឹងច្បាប់ធម្មជាតិមនុស្សយើងត្រូវតែត្រឡប់ទៅវិញជារឿងធម្មតាអញ្ចឹងអ្នកដែលកើតឆ្នាំឆ្លូវគឺដើមខែអាចនឹងមានសាច់ញាតិសាច់ឆ្ងាយទទួលមរណភាពអញ្ចឹងក៏មិនដឹងធ្វើម៉េចដែរបាទប៉ុន្តែមានតែការបួងសួងកុំឲ្យខ្ញុំទាយនឹងคล้ายទៅជាការពិតទន្ទឹមនឹងមានអ្នកទទួលមរណភាពក៏អាចនឹងទទួលបានសមាជិកថ្មីផងដែរនៅដើមខែមករាឆ្នាំ2025នេះ2026នេះសម្រាប់លោកអ្នកដែលកើតឆ្នាំឆ្លូវអញ្ចឹងអ្នកដែលកើតឆ្នាំឆ្លូវនៅដើមខែមករាហ្នឹងក៏អាចទទួលបាននៅសមាជិកថ្មីផងដែរអញ្ចឹងវាជារឿងមួយដែលសោកសៅហើយក៏ជារឿងមួយដែលជាការរីករាយផងដែរអញ្ចឹងអ្នកដែលកើតឆ្នាំឆ្លូវដើមខែនេះអាចនឹងមានដំណឹងអាក្រក់បាត់បង់សាច់ញាតិប៉ុន្តែក៏អាចនឹងទទួលបាននៅក៏អាចទទួលនៅគេហៅថាសមាជិកថ្មីបានផងដែរអញ្ចឹងវាអត់មានបញ្ហាអីទេសងទៅសងមកល្អណាបងប្អូនណាហើយរឿងល្អសូមឲ្យកើតឡើងហើយរឿងមិនល្អបោវាជាឆ្ងាយកុំឲ្យកើតឡើងអ្នកដែលកើតឆ្នាំឆ្លូវសម្រាប់ពីថ្ងៃទី8ដល់ថ្ងៃ11បងប្អូនពីថ្ងៃ8ដល់ថ្ងៃ11អ្នកដែលកើតឆ្នាំឆ្លូវគឺលោកអ្នកដែលមានបំណងប្រាថ្នាឧបមាថាចង់ទៅនៅក្រៅប្រទេសចង់ចេញទៅស្រុកក្រៅអានឹងអាចមានដំណឹងល្អឬមួយក៏អាចមានឱកាសអាចទៅបានបាទពីថ្ងៃទី8ដល់ថ្ងៃ11នេះសម្រាប់អ្នកណាមួយដែលមានក្តីប្រាថ្នាថាអូអញចង់ទៅនៅស្រុកគេអញចង់ទៅនៅក្រៅប្រទេសគឺអាចនឹងទទួលបាននៅដំណឹងល្អអាចទទួលបានទៅដឹងថាយើងក្តីបំណងយើងចង់ទៅក្រៅប្រទេសឬមួយក៏យើងដាក់ពាក្យដាក់ដំងអីយើងចង់ទៅយូរអត់ដឹងអញ្ចឹងពីថ្ងៃ8ដល់ថ្ងៃ11នេះគឺជាពេលវេលាមួយដែលអាចយើងនឹងដឹងដំណឹងថាយើងនឹងមានឱកាសចេញទៅក្រៅណាបាទហើយបើអ្នកដែលមិនទាន់ដល់គូក៏អាចដឹងដំណឹងថាពីថ្ងៃទី8ដល់11ក៏អាចដល់គូដែរអញ្ចឹងសម្រាប់អ្នកដែលចង់ទៅក្រៅប្រទេស
អាចដឹងដំណឹងយើងមានឱកាសយើងមានផ្លូវឬមួយទទួលដំណឹងល្អហើយអ្នកដែលមិនទាន់ដល់គូក៏អាចដល់គូផងដែរអញ្ចឹងសម្រាប់អ្នកដែលកើតឆ្នាំឆ្លូវគឺវាមានរឿងល្អចូលមកដែរបងប្អូនណាចន្លោះពីថ្ងៃទី8ដល់ថ្ងៃទី11បាទចន្លោះពីថ្ងៃ15ដល់ថ្ងៃ17បាទពីថ្ងៃ15ដល់ថ្ងៃ17អ្នកដែលកើតឆ្នាំឆ្លូវគឺកុំដើរឆ្ងាយព្រោះមានបញ្ហាសុខភាពបងប្អូនណាបាទនេះពីថ្ងៃ15ដល់ថ្ងៃ17អ្នកដែលកើតឆ្នាំឆ្លូវសូមកុំដើរផ្លូវឆ្ងាយកុំដើរផ្លូវឆ្ងាយនេះបានន័យថាវាមិនមែនយើងដើរទៅមានគ្រោះថ្នាក់ចរាចរណ៍អីកើតឡើងទេប៉ុន្តែកាលណាតែយើងដើរឆ្ងាយក្នុងជើងលេខគេថាវាអាចប៉ះពាល់ដល់បញ្ហាសុខភាពដើរទៅវាឈឺដើរទៅវាគ្រុនវាធ្វើឲ្យយើងនឹងមានឧបសគ្គវាធ្វើឲ្យយើងនឹងមានរឿងរាវកើតឡើងអីជាដើមអញ្ចឹងទៅអញ្ចឹងសូមឲ្យលោកអ្នកដែលកើតនៅឆ្នាំឆ្លូវហ្នឹងបើសិនជាមិនចាំបាច់ទេចន្លោះពីថ្ងៃទី8ដល់ថ្ងៃ11ហ្នឹងសូមកុំដើរទៅកន្លែងណាឆ្ងាយអីយើងនៅផ្ទះទៅឬមួយក៏យើងមានការប្រុងប្រយ័ត្នទៅតាមអ្វីដែលយើងដែលយើងជឿជាក់ទៅណាបងប្អូនណាបាទជឿជាក់លើគ្រូមិនទៅណាទេបើមិនចាំបាច់ប៉ុន្តែបើមិនជឿជាក់ទេទៅឲ្យចាំអត់មើលថាតើនឹងមានរឿងអីកើតឡើងបងប្អូនកូនក្មួយណាបាទចន្លោះពីថ្ងៃទី15ដល់ថ្ងៃទី17ពីថ្ងៃទី22ដល់ថ្ងៃទី24លោកអ្នកដែលកើតនៅឆ្នាំឆ្លូវចិត្តនឹងវាចង់បានដីគេយូរហើយចិត្តនឹងវាចង់បានរបស់នឹងយូរហើយចិត្តនឹងវាចង់ទិញអានឹងយូរហើយប៉ុន្តែចរចាគេមិនត្រូវសោះធ្វើអីមិនសូវបានដូចបំណងសោះចេះតែនិយាយចេះតែចង់បានមិនដូចចិត្តប៉ុន្តែវាអាចនឹងទទួលបានដំណឹងល្អពីថ្ងៃទី22ដល់ថ្ងៃទី24ចន្លោះពីថ្ងៃទី22ដល់ថ្ងៃទី24ហ្នឹងលោកអ្នកដែលកើតនៅឆ្នាំឆ្លូវហ្នឹងគឺអាចទទួលបានដំណឹងល្អហ្នឹងដំណឹងថាយើងចង់បានអីយូរហើយយើងចង់បានវាយូរហើយប៉ុន្តែវាអត់បានដូចបំណងអញ្ចឹងចន្លោះពីថ្ងៃទី12ចន្លោះពីថ្ងៃទី22ដល់ថ្ងៃទី24ហ្នឹងគឺវានឹងយើងនឹងអាចទទួលបានបាទយើងអាចនឹងទទួលបានអញ្ចឹងជាក្តីមួយដែលយើងក៏សម័យចិត្តជាក្តីមួយដែលយើងរីករាយបានផងដែរអញ្ចឹងពីថ្ងៃទី22ដល់ថ្ងៃទី24នេះយើងអាចទទួលបានដំណឹងល្អពីអ្វីដែលយើងចង់បានកន្លងមកណាបងប្អូនកូនក្មួយណាបាទអញ្ចឹងក៏សូមអបអរសាទរសម្រាប់លោកអ្នកដែលកើតនៅឆ្នាំឆ្លូវផងដែរបាទព្រោះអ្វីដែលចង់បានហើយវាអត់ទាន់បានឥឡូវវាប្រែបានមកវិញក៏វាល្អសម្រាប់យើងផងដែរបាទលោកអ្នកទាំងអស់គ្នាជាទីគោរពណាស់ហើយអ្នកដែលកើតឆ្នាំឆ្លូវដដែលអ្នកដែលកើតឆ្នាំឆ្លូវដដែលពាក់ព័ន្ធជាមួយនឹងពេលវេលាចុងខែតើចុងខែយើងនឹងមានរឿងអីកើតឡើងអ្នកដែលកើតឆ្នាំឆ្លូវចុងខែលក់របស់ដាច់ណាបងប្អូនណាបាទអ្នកដែលកើតឆ្នាំឆ្លូវចុងខែលក់របស់ដាច់អញ្ចឹងបងប្អូនបានសួរខ្ញុំថាលោកគ្រូមហាជុំចុងឆ្នាំឆ្លូវចុងខែលក់របស់ដាច់ហ្នឹងលក់អីគេហើយខ្ញុំសូមជម្រាបជូនថាយើងអត់ដឹងថាតើអ្នកកើតឆ្នាំឆ្លូវលក់របស់អីដាច់ទេយើងអត់ដឹងថាគាត់កំពុងតែលក់អីទេប៉ុន្តែគាត់នឹងលក់របស់នឹងដាច់នៅចុងខែបាទនៅចុងខែ1អញ្ចឹងអ្នកដែលកើតឆ្នាំឆ្លូវសំណាងច្រើននៅក្នុងខែមករាបាទអញ្ចឹងអ្នកដែលកើតឆ្នាំឆ្លូវត្រូវហេងណាបាទហើយ comment លេខសំណាងលេខ811ចំណែកពណ៌សំណាងគឺពណ៌ក្រហមលោកអ្នកដែលកើតឆ្នាំឆ្លូវទាំងអស់ណាបាទលោកអ្នកត្រូវកាត់ឆុងចេញដោយសារនៅក្នុងឆ្នាំ2026គឺលោកអ្នកឆុងហើយអញ្ចឹងលោកអ្នកត្រូវកាត់ឆុងចេញដើម្បីហេងដើម្បីកាក់កបដើម្បីរីកចម្រើនលោកអ្នកដែលកើតឆ្នាំឆ្លូវទាំងអស់ក៏ដូចជាលោកអ្នកដែលកើតនៅឆ្នាំផ្សេងណាលោកគ្រូមហាជុំមានរៀបចំនៅបតោងសោបាទនេះគឺជាបតោងសោបាទនេះគឺជាបតោងសោឆ្នាំថ្មីឆ្នាំ2026បតោងសោនេះគឺយើងដាក់ជាមួយសោឡានយើងដាក់ជាមួយសោម៉ូតូដើម្បីអីដើម្បីឲ្យយើងធ្វើដំណើរតាមដងផ្លូវទៅមានសុវត្ថិភាពកាត់ឆុងលើករាសីអញ្ចឹងកូនចៅយើងដែលធ្វើដំណើរយប់ប្រលប់ទៅធ្វើការទៅអីវាគឺជាក្តីមួយដែលជាការកង្វល់សម្រាប់យើងដែលជាឪពុកម្ដាយអញ្ចឹងយើងខ្លាចកូនយើងជិះឡានទៅវាអត់មានសុវត្ថិភាពជិះម៉ូតូទៅអត់មានសុវត្ថិភាពយប់ប្រលប់អីអញ្ចឹងយើងអាចជាវនៅបតោងសោនេះយកទៅឲ្យពួកគាត់បានបតោងសោនេះគឺជាបតោងសោដែលខ្ញុំរៀបចំឡើងតាមក្បួនខ្នាតហុងស៊ុយណាបងប្អូនណាបាទអញ្ចឹងយកទៅដាក់សោឡានសោម៉ូតូទៅនឹងហេងហើយឈុតបតោងសោនេះខ្ញុំរៀបចំជា3បាទមានបតោងសោនេះ3ហើយមាន sticker VIP បាទនេះគឺជា sticker កាត់ឆុងអញ្ចឹងយើងមានបតោងសោហើយយើងមាន sticker នេះយកបិទតាមទូរស័ព្ទអញ្ចឹងកូនចៅរបស់យើងនឹងហេងហើយនឹងមានសុវត្ថិភាពអញ្ចឹងបងប្អូនអាចជាវបានណាបតោងសោនេះមានបតោងមួយឈុតមានបតោងសោ3ហើយមានsticker រូបពពែនេះ
3បាទមួយឈុតបតោងសោ3បាទមួយឈុតនឹងមានបតោងសោ3ហើយមាន sticker បិទទូរស័ព្ទនេះ3អញ្ចឹងលោកអ្នកអាចជាវចែកកូនចៅបានណាបងប្អូនណាបាទអញ្ចឹងជាវចែកកូនចៅបានមានថាយើងមានកូន3យើងបតោងសោម្នាក់មួយទៅហើយនឹង sticker បិទនឹងទូរស័ព្ទនេះទៅគឺហេងសម្រាប់ពួកគាត់គ្រប់គ្នាហើយអញ្ចឹងបងប្អូនបញ្ញាប់ជាវហ្នឹងខ្ញុំរៀបចំបាន30ឈុតដើម្បីឲ្យបងប្អូនយកទៅជាវចែកបងប្អូនកូនចៅសុខសប្បាយពេញមួយឆ្នាំហ្មងឆ្នាំ2026បងប្អូនកូនក្មួយណាបាទនេះគឺជាឈុតបតោងសោហើយបងប្អូនកូនក្មួយទាំងអស់គ្នាណាអ្នកដែលកើតឆ្នាំផ្សេងចង់ឲ្យរាសីឡើងចង់ឲ្យកាក់កបចង់ឲ្យយើងនឹងទៅធ្វើការមានគេអាណិតមានគេស្រឡាញ់ចង់ឲ្យហេងចង់ឲ្យកាក់កបអីបងប្អូនអាចជាវបានណាបាទនេះគឺជាខ្សែដៃរូបកជ្រងបាទខ្សែដៃកជ្រងនេះគឺខ្សែដៃម្ចាស់ស្ត្រីបងប្អូនណាបាទអញ្ចឹងកាលណាតែក្មួយនារីយកទៅពាក់ទៅគឺយើងខ្លាចទៅជាម្ចាស់ស្ត្រីហើយអញ្ចឹងម្ចាស់ស្ត្រីមានគេគោរពមានគេកោតខ្លាចមានគេអាណិតមានគេស្រឡាញ់អញ្ចឹងបកកាយមែនតែនខាងស្នេហ៍អញ្ចឹងបងប្អូនកូនក្មួយជាវខ្សែដៃកជ្រងកតុយ9នេះយកទៅពាក់គឺហេងពេញមួយឆ្នាំហើយជួយឲ្យគេអាណិតជួយឲ្យគេស្រឡាញ់ហើយសម្រាប់អ្នកដែលមិនទាន់ដល់គូអាចពាក់ទៅដល់គូហើយទៅធ្វើការមានគេចំណែនច្រើនស្រីដូចគ្នាគេមិនសប្បាយចិត្តមិនរីករាយជាមួយយើងជាវខ្សែដៃនេះយកទៅពាក់ហើយខ្សែដៃនេះខ្ញុំថែមនៅយ័ន្ត sticker បិទកាត់ឆុងឆ្នាំ2026នេះចំនួន2អញ្ចឹងមានខ្សែដៃកជ្រង1ហើយមានយ័ន្ត sticker នេះចំនួន2បងប្អូនកូនក្មួយណាបាទអញ្ចឹងលោកអ្នកអាចជាវយកទៅពាក់បាន sticker នេះ2ខ្សែដៃកជ្រងនេះ1អញ្ចឹងបងប្អូនអាចជាវយកទៅពាក់បានចំនួនមានកំណត់យើងមានតែ20ខ្សែទេយើងអត់មានច្រើនទេបងប្អូនកូនក្មួយណាបាទអញ្ចឹងលោកអ្នកអាចជាវនៅខ្សែដៃនេះយកទៅពាក់បានសម្រាប់ឆ្នាំថ្មីហេងហើយក៏កាក់កបហើយក៏ជោគជ័យឥឡូវនេះយើងក៏លេខមកមើលការទូទាយរបស់យើងវិញសម្រាប់លោកអ្នកដែលកើតនៅឆ្នាំឆ្លូវគឺលេខសំណាងគឺលេខ811ចំណែកពណ៌សំណាងពណ៌ក្រហមអញ្ចឹងនៅចុងខែអ្នកដែលកើតឆ្នាំឆ្លូវនឹងលក់របស់ដាច់អញ្ចឹងអបអរសាទរអ្នកដែលចង់លក់របស់ហើយលក់មិនដាច់ឥឡូវនេះគឺដល់ពេលដែលយើងលក់របស់ដាច់ហើយអញ្ចឹងបងប្អូនកូនក្មួយណាយើងហេងយើងកាក់កបយើងរីកចម្រើនទាំងអស់គ្នាសម្រាប់លោកអ្នកដែលកើតឆ្នាំឆ្លូវអញ្ចឹងអ្នកដែលកើតឆ្នាំឆ្លូវខមមិនលេខសំណាងលេខ811ចំណែកពណ៌សំណាងគឺលោកអ្នកប្រើពណ៌ក្រហមបងប្អូនកូនក្មួយណា